បាទគ្រូថ្នាក់Thank you.
ចឹងឡើយនេះគឺកំពុងមានបញ្ហាកញ្ចក់ការពារទស្សនាបាក់ការពារទៅតោះតាមមកនេះតាមនេះលោកអាចមកស្ដារទៅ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 បាទតែមកទៅមកមក